ក្រសួងរាយនងធម្មពលបានផ្តាច់ញ្ញាចិត្តថានឹងបញ្ចប់សកម្មភាពការធ្វើអាជីវកម្មរ៉ែអនាធិបតីនិងជំរុញឱ្យមានការធ្វើអាជីវកម្មរ៉ែដោយស្របច្បាប់ដើម្បីបង្កើនចំនួនជលជាតិការផ្តាច់ញ្ញាចិត្តនេះគឺនៅគណៈពេលដែលក្រសួងនេះបានបើកយុទ្ធនាការ3ថ្ងៃចូលបង្រ្កាបទីតាំងការធ្វើអាជីវកម្មរ៉ែអនាធិបតីនៅឃុំចុងផ្លាស់ស្រុកកៅសិមាខេត្តមណ្ឌលគិរីពីថ្ងៃទី28កុម្ភៈដល់ថ្ងៃទី1ខែមីនា នៅក្នុងសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី2ខែមីនាក្រសួងរាយបានគូបញ្ជាក់ថាសកម្មភាពរៃអណ ாத បតីនៅភូមិមេសំឃុំចុងផ្លាស់ស្រុកកៅសីមាបានកាត់ឡាងជាយូរមកហើយតែក្រសួងអះអាងថាខ្លួនធ្លាប់បានចោបបង្ក្រាបដែរកាលពីឆ្នាំ2017ប៉ុន្តែបើតាមក្រសួងរាយសកម្មភាពរៃអណ ாத បតីនៅតែកើតមានដដដែលទោះបីជាមន្ត្រីជំនាញពាក់ព័ន្ធចោបបង្ក្រាបជាបន្តបន្ទាប់ក៏ដោយ ជាស្ដែងការពិពេថ្មីថ្មីនេះសកម្មភាពជីករ៉ែអាណាតុបត័យនៅតំបន់នោះនៅតែបន្តមានការតែធួនធ្ងួដោយមានការប្រើប្រាស់សារធាតុគីមីរំសេវជាតិផ្ទុះបំបែកថ្មនិងការជីកអណ្ដូងរ៉ែនៅក្រោមដីដែលអាចបង្កគ្រោះថ្នាក់បំផុតនេះបើតាមក្រសួងរ៉ែ បតាមក្រសួងដារដាលនេះសកម្មភាពរាយអណត្តិភไตនៅរមន្ដជុងផ្លាស់ក៏បានបះពាល់ធ្ងន់ធ្ងរដល់ប៉ារិដ្ឋានបង្កហានិភ័យដល់សុខភាពនិងសวัสดิភាពរបស់អ្នកធ្វើអាជីវកម្មដោយផ្ទាល់និងអ្នករស់នៅក្រៅមូលដ្ឋានថៃតិតផង ទោះជាយ៉ាងណាក៏ដោយក្រសួងរាយការណ៍គូបញ្ជាក់ថាការជីករ៉ែនៅតំបន់ជុងផ្លាស់នោះគឺបានកាត់ឡាងតាំងពីឆ្នាំ1987គឺជាលក្ខណៈគ្រោះសាហើយมันមានផលប៉ះពាល់ពេប៉ុន្តែរយៈពេលចុងក្រោយនេះការធ្វើអាជីវកម្មរ៉ែនៅតំបន់នោះចេះតែប្រែប្រួលពីការធ្វើដោយដៃទៅជាគ្រឿងចាក់និងមានប្រើប្រាស់សារធាតុគីមីនិងរំសេះបំទុះថ្មដែលនេះត្រូវបានក្រសួងចាត់ទុកថាជាសកម្មភាពអនាធិបតេយ្យ នៅចំពោះមុខនេះក្រសួងរាយអភិវឌ្ឍន៍ជនបទបានប្រគបមុខរបរជីករាយអណ ாத េបតីបញ្ចុប់សកម្មភាពខុសច្បាប់នេះនិងចូលរួមទប់ស្កាត់ទាំងអនគ្នាគណៈដែលក្រសួងជំរុញឲ្យមានការធ្វើអាជីវកម្មរាយដោយស្របច្បាប់ដើម្បីប្រមូលចំណូលជួយរដ្ឋគូរបញ្ជាក់ថានៅក្នុងខេត្តមណ្ឌលគិរីនេះ ក្រុមហ៊ុនរ៉ែមៀសរបស់អូស្ត្រាលីមួយបានសិត្តធ្វើអាជីវកម្មរ៉ែនៅទីនោះនិងប្រមូលបានរ៉ែមៀស7,500គីឡូក្រាមស្មើនឹង110តោនក្នុងរយៈពេលតែជាង7ខែកាលពីឆ្នាំ2022បើតាមក្រុមហ៊ុនអូស្ត្រាលីមួយនេះមាសសុតប្រមាណ3តោននឹងត្រូវផលិតបានក្នុងមួយឆ្នាំសម្រាប់រយៈពេល8ឆ្នាំដំងខណៈមាសមិនទាន់មិនសុតដែលប្រមូលបាននៅកម្ពុជានេះនឹងត្រូវនាំចេញទៅសហគមន៍បូរីនឹងអូស្ត្រាលី ជំន نائ មន្ត្រីក្រសួងរាយវិញបានដាស់អាងថាចាប់តាំងពីមានដំណើរការរោងចក្រចម្រាញ់រ៉ែមាសរបស់អូស្ត្រាលីកាលពីខែមិថុនាឆ្នាំ2021រហូតដល់ចុងឆ្នាំ2021ដុល្លារនោះគឺកម្ពុជាទទួលបានចំណូលពុនជាង1.6សែនដុល្លារ